វារៀងនេះយើងចឡោតយើងស្ងួតហើយអ្នកដឹងណាមិនខ្លួន
ចាក់ដាក់វាគឺអីឆ្លើយទៅវាចេញវិញទៅស្ទើរបាក់ណាស់ហើយទៀតទៀតទៀតវាយទៀតមកយ៉ាងណាទៀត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 តែអាចទៅទៅតែក្មុំណាស់ហ៎ពងលីមិនយីចាក់ក្មុំវីអុយបាត់ហ្នឹងអាចទៅគឺចាប់ន ざ ល់ហ៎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 ពូនេះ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 ពូន